ទៅហើយមក ABC មានហ្នឹងអីខ្ញុំមកចង់សួរថាធ្វើក្រៃក្រអហ៎ចាខ្ញុំធ្វើ8ខែអត់ទាន់ធ្លាក់ទៀតចាហើយដល់ពេលខ្ញុំទៅសួរគេគេស្ដីឲ្យទៀតគេស្ដីឲ្យចាបូបូបានគេយកទៅឲ្យដល់ពេលកូនខ្ញុំឈឺអញ្ចឹងទៅវាអត់មានលុយទៅពេទ្យហ៎ចាហើយដល់ពេលហើយទៅខ្ញុំទៅសួរប្រាក់មិញគេថាចង់ទៅធ្វើណាធ្វើហើយខ្ញុំថាខ្ញុំសុំលេខខាងឪពុកមកកិច្ចគេអត់ឲ្យខ្ញុំទេអញ្ចឹងចាហើយខ្ញុំថាបូធ្វើអត់បានអញ្ចឹងប្រាក់ខ្ញុំទៅខ្ញុំពឹងពាក់គេឲ្យគេធ្វើឲ្យអញ្ចឹងព្រោះកូនខ្ញុំឈឺអីទៅពេទ្យអីអញ្ចឹងណាបងស្រីខ្ញុំអីអញ្ចឹងណាចាហើយគេថាចាំគេថាគេធ្លាក់គេឲ្យហើយវា8ខែហើយអូនយូរហើយហ្នឹងហើយគេធ្វើក្រោយគេបានហើយខ្ញុំធ្វើយូរហើយអត់បានចាអ្នកមីងគាត់មកសម្ភាសផ្ទាល់ដល់ផ្ទះសម្បែងហើយនៅគេមកដល់ផ្ទះហើយគេមកដល់បានជួបសម្ភាសជាមួយនឹងមន្ត្រីពីខាងសង្គមគិច្ចនៅអត់ហងគេតាចាតាប់តាគ្មានចៅសង្កាត់អោះតែធ្លាប់មានអាហ្នឹងធ្លាប់មានចាស់ណែមីងពីមុនមានបានសម្បត្តិអត់ក៏ឡងមកមានឥឡូវគេលែងព្រើហើយចាស់អ្ហ៎ចាហ្នឹងហើយអញ្ចឹងគេមកសម្ភារថ្មីនៅមកធ្វើសម្ភារថ្មីហ្នឹងភាសបាន8ខែហើយធ្វើតាំងខែ10អត់ត្រូវទេអញ្ចឹងណែមីងនិយាយមកខុសបាត់ណាពួកលក្ខខណ្ឌគេតែបិទបញ្ចប់បានចាស់ត្រឹមខែ4ហ្នឹងចាចាហើយដល់ពេលតែខែ5នេះគេចាប់ផ្ដើមឡើងមកសម្ភារថ្មីគេធ្វើថ្មីខែ10តាអូនគេសម្ភារឡើងគេឡើងទៅសម្ភារតាំងលើទីហោះថតអស់ហើយបងស្រីខ្ញុំបានក៏ថតដែរចឹងសម្ភារតាំងពីបានចាស់មិញអត់តាន់ផុតសុពលភាពចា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 ហើយដល់ពេលសម្ភារហើយអត់តាន់នឹងជាប់ធ្លាក់អត់តាន់ធ្លាក់បានមកឲ្យព្រើអត់តាន់ធ្លាក់អស់គេធ្លាក់អស់ហើយគេបានអស់ហើយនៅខ្ញុំចាហើយកាលនោះគេប្រាប់ថាមិញត្រូវបានអីគេគេថាធ្វើបានដូចថាយើងទៅពេទ្យតែអញ្ចឹងទៅអត់លុយបានទៅបានទៅពេទ្យទេអញ្ចឹងហ៎ចាតែអត់ត្រូវបានលុយទេណាត្រូវបានតែបានហានិភ័យទេអញ្ចឹងបាននឹងអត់ទាន់បានព្រើចាហើយអាចារ្យហ្នឹងយកទៅពេទ្យអីគេលែងយកហើយវាហួសហ្នឹងហើយវាផុតសុពលភាពហើយចាហើយគេថាឲ្យទៅធ្វើតាំងខែ10ហ្នឹងទៅខែ12គេឈប់ធ្វើហើយដល់ពេលហើយខ្ញុំទៅធ្វើខែ10ហ្នឹងវាយូរណាអូនចាដល់ហើយវាខែ6វា8ខែដល់ពេលខ្ញុំទៅសួរ3ដងគេថាតែធ្លាក់គេឲ្យហើយអញ្ចឹងហើយដល់ពេលហើយកូនខ្ញុំមានអូនទៅឃើញឈឺគាត់នៅខាងមិញហ្នឹងចាណាអូនមិញហ្នឹងចាហើយដល់ពេលអញ្ចឹងខ្ញុំវាអត់មានលុយអីអញ្ចឹងណាតែមើលហើយដល់ពេលទៅសុំគេគេថាតែធ្លាក់គេឲ្យហើយអញ្ចឹងចាតែមីងរស់នៅភូមិអីភូមិប្រែងអីស្បាច់បានបើមួយកាត់បានបើមួយហ៎ភូមិអីភូមិអីភូមិប្រែងប្រែងស្លៃឬក៏ភូមិអីប្រែងបានបើហ៎ភូមិប្រែងហ៎អញ្ចឹងមិនដឹងគេថាភូមិប្រែកសង្កាត់ត្បាំបើមួយចាខ្ញុំថាឈុំភូមិមួយច្បាស់ស្រួលយើងតែតោះញ៉ាំភូមិប្រែកហ្នឹងហើយភូមិប្រែកភូមិប្រែកសង្កាត់ត្បាំបើមួយអពើជួយតាក់តងតិចមើលសង្កាត់ត្បាំបើទី1ណាចាអញ្ចឹងអ្នកមីងទៅតាក់តងសួរនាំគេហ្នឹងនៅណានៅសង្កាត់ត្បាំបើទៅផឹកមិញទៅជួបស្មៀនចាស្មៀនថាបើបានគេឲ្យហើយបាច់យាយមកសួរច្រើនដងហ៎អញ្ចឹងឲ្យខ្ញុំវាអត់លុយកូនឈឺកូនអីអញ្ចឹងខ្ញុំចេះតែសួរអញ្ចឹងណាបើគាត់ឈឺធ្ងន់ខ្លាំងតែមីងយកទៅពេទ្យទៅអត់អីទេហើយយើងអត់មានថាវិការគេមានមន្ត្រីសង្គមមកកិច្ចគេនៅចាំសម្ភាសសួរនាំនៅនឹងថែមទៀតតែទៅពេទ្យបានទៅគេទាលុយដល់មានកដាក់ទៅពេទ្យអត់មានលុយតែមីងទៅពេទ្យបងឯងច្បាប់អំពៅហ្នឹងហ៎ចាអូគេថាតើមានកដាក់គាត់ឈឺអីកូនមីងកូននឹងឈឺតាំងពីអាយុ5ឆ្នាំគាត់ជំងឺអីគេក្តៅដល់ពេលគាត់ជាទៅគាត់អត់ចេះនិយាយទេហៅបានស្ដាប់លើដូចអតីសឹមអញ្ចឹងចាចាក្តៅហើយបងស្រីខ្ញុំឈឺអីគាត់អត់លុយអត់អីតែបាននឹងព្រើសម្រាប់តែមីងនិងគ្រួសារអញ្ចឹងអីព្រើបានតានិយាយទៅព្រើបានទាំងអស់គ្នាហ្មងហ្នឹងនៅក្នុងគ្រួសារមីងហ្នឹងចាំសប្ដថ្ងៃអ្នកមីងប្រកបរបរអីខ្ញុំលក់កប៉ិចកប៉ុកដាក់នៅអាទីតាមផ្លូវឲ្យលក់មួយកូនហើយណាមីងឈ្មោះអីឈ្មោះសុននារីឈ្មោះពេញឈ្មោះពេញឈ្មោះសុននារីហ្នឹងសុននារីចឹងហ្មងណាចាចាសុននារីចឹងណាមីងពេលហ្នឹងគឺមានមន្ត្រីពីសង្គមគិច្ចចុះសម្ភារទៅហើយអស់ហើយណាតាពីខែ10ណាចាចាចឹងគេសម្ភារជាប់ក្នុងខែ10ហ្នឹងហើយខាងមន្ត្រីគេហ្នឹងជាប់ប្រាប់មីងថាជាប់អីគេបានបញ្ជាក់អីគេថាគេអត់មានប្រាប់ផងគេចុះមកតែខ្ញុំហ្នឹងគេឲ្យខ្ញុំថត
5 6នាក់តែចាស់ចាស់ហើយក្មេងពីតាអញ្ចឹងនៅក្នុងផ្ទះហ្នឹង12នាក់ចាហើយតែអ្នកធ្វើការនេះថាកូននឹងវាទៅថៃតែអីអស់អញ្ចឹងទៅនៅសល់តែចាស់ចាស់ទេគេថតនឹងបានតែចាស់ចាស់ទេចាហើយកូនពីតាទាំងអស់12នាក់ហើយមានចាស់ចាស់អញ្ចឹងបានតែម្ដាយបោះបងនៅហ្នឹងដែរបងស្រីខ្ញុំ3នាក់ហើយប្ដីខ្ញុំមួយទៀតប្ដីខ្ញុំអាយុ65ហើយកូនខ្ញុំអាមួយបងគេណាអាយុ30ហើយបងស្រីខ្ញុំ2នាក់ហើយបងឆ្លៃម្នាក់គេតែអាយុ66ជាងណានៅក្នុងផ្ទះហ្នឹងបន្ទុកលើមចាចាអ្នកមីងអ្នកចិញ្ចឹមមើលគ្នាទាំងអស់គ្នាហ្នឹងហ្មងអឺហើយបងឆ្លៃខ្ញុំគាត់ហត់ម៉ូតូដុបហើយផ្ទះហ្នឹងផ្ទះរបស់មីងមែនផ្ទះរបស់ខ្ញុំតែផ្ទះខ្ញុំពុកអស់ហើយនៅលើដំបូលគេអហ៎ផ្ទះផ្ទាល់ខ្លួនណាចានៅលើដំបូលហើយយើងតប៉ាំងអាស័យព្រាត់នៅអូយនៅគ្នាច្រើនម្ល៉េះចាអត់បែកគ្នាទៅណាមកណាឯងកូនយំមែនយំអឺអ្នកកូនយំបើកបើកទ្វារបើកទ្វារក្លោកគាត់នេះឯងខ្លាចអូច្រៀងតាច្រៀងអីយំមកបងគាត់ហ្នឹងឯងកូនមិនដឹងហ្នឹងឯងអីឯងគាត់ហ្នឹងឯងកូនគាត់ហ្នឹងឯងគាត់ចង់មកក្នុងមកយំហើយគាត់ធ្វើងាយងាំងអីទេអូមានយំណាគាត់ចេះគាត់អាយុប៉ុន្មានអីអូអាយុ30ហ្នឹងគាត់ចេះធ្ងោធ្ងោគាត់ចេះញ៉ាំបាយខ្លួនឯងហ្នឹងគាត់ចេះងូតទឹកងូតអីហ៎ហើយចឹងតែមិញថាមើលគាត់រហូតមើលរហូត30ឆ្នាំតែចាំបានខ្ញុំពិបាកមែនតើហើយទៅប៉ែតតែអីនឹងឈឺអីនឹងប៉ែតគេមើលមើលអត់បានទេគេអត់ឲ្យគេចាក់ឆ្នាំបើឆ្នាំលេបបានកាយអត់នៅទាំងកាតែឆ្លូតតែគាត់គាត់ចិត្តចិត្តរបៀបធ្វើសលេងចឹងហ៎ចានៅទាំងងោធ្ងោចឹងទៅហឺហឺចឹងទៅនេះតែញឹមមញែមសុខស្អាតទៀតហ៎ស្អាតមុខនេះមិញស្អាតបាទតាអីអាបងអាប្អូនវានឹងមានប្រពន្ធហើយវិស័យគេទៅថៃធ្វើការនៅថៃចឹងណាគេអត់អីណានិយាយអត់កើតបានតែស្ដាប់បានប្រាប់អីបានអឺសោយទៀតអីយ៉ាគាត់ចង់និយាយអីជាមួយយើងហ្នឹងចង់និយាយមួយហ្នឹងហ្នឹងអីសោយកាក់ខ្ញុំទៀតទេអើយលោកឯងនេះចាប់កាមេរ៉ាហ្នឹងទៅតិចនេះចាប់នេះនេះចាប់ទៅដាក់តិចមើលខ្ញុំចង់បានអីទេខ្ញុំចង់បានចង់បានអាកាសនឹងឆាប់ឆាប់មកអូនបើគេបានអត់ហ្នឹងហើយណាឥឡូវនោះក្រុមការងាររបស់ខ្ញុំពុំតាក់តងទៅហើយនោះចាំមើលបាននៅវិញកូនរបស់គាត់ទៅប៉ែតម្ដងមិញបើកឆ្នាំមានបើកឆ្នាំនៅប៉ារូស៊ីអីឲ្យញ៉ាំហ៎ចាំទៅម្ដងមួយខែក៏ទៅបានម្ដងចឹងទៅចាហ្នឹងហើយណាបងប្អូនមើលនៅក្នុងកាឡៃអេបច្ចាអេកូនរបស់គាត់ចាអត់រហូតចឹងអត់សូវច្បាស់រឿងចាំងបលឺបន្តិចណោះចានេះកូនគាត់ណាបងប្អូនចា30ឆ្នាំហើយអាយុ30ឆ្នាំហើយហើយគ្នាមានបញ្ហាបែបហ្នឹងទៅប៉ែតប៉ែតគេថាឈឺអីមិញគេថាដាច់សរសៃសម្លេងខ្ញុំសួរប៉ែតម្លាំងគេគេថាដាច់សរសៃសម្លេងកាយអត់កើតទេកូនហ្នឹងហ៎តាំងពីទូចមកអញ្ចឹងមក5ឆ្នាំឈឺវាក្តៅខ្លាំងពេកអ្ហ៎អូនអូតែដល់ពេលវាជាទៅវាអត់ចេះនិយាយតែចេះស្ដាប់តែស្ដាប់យើងបែរយើងហាយលឺតែនិយាយអត់ចេះហ្នឹងហើយហ្នឹងហើយប៉ុណ្ណឹងចាស់ហ្នឹងហើយអូនអើយចាឥឡូវបើពងតាក់តងក្រុមការងាររបស់ខ្ញុំណាហើយជាមួយយើងតាក់តងសួរនាំបន្ថែមទៀតមើលវាមានអីអញ្ចឹងបានន័យថាខាងមន្ត្រីសង្គមមកកិច្ចខាងអីគឺគេចោះទៅទាំងអស់ហើយណោះមិញអើកុំមកកិច្ចគេអត់ចង់ឯងគេចោះតាណាស្មៀនណាមានដូចថាចៅសង្កាត់មកស្មៀនគេហ្មងគេឲ្យស្មៀនចោះមកថតរូបថតយើងហើយសួរឈ្មោះសួរអីអីអញ្ចឹងយើងឈ្មោះអីឈ្មោះអីម៉ាអ្នកម៉ាអ្នកអញ្ចឹងគេថតរូបថតយើងទៅអញ្ចឹងអូនចាចាចាឲ្យពួកខាងកុំមកកិច្ចគេអត់ចោះមកទេចោះតាពួកស្មៀននឹងមកឯងពីចៅសង្កាត់មកស្មៀននឹងហ្មងខ្ញុំគិតតែផ្សេងគេបានហើយយើងអត់ចាហើយគេនៅជាប់តែតែធម្មតាដូចជាការងារហ្នឹងមិនតែស្មៀនណាណាមិញវាមានទាំងត្រីគេមកតែម្នាក់ខាងសង្គមគេមកតែម្នាក់អូអត់ត្រូវអូគេគាត់តែមកស្រង់តិតិឈ្មោះទៅឲ្យហីតែតែគេហ្នឹងគេមកស្រង់ដូចខ្ញុំដែរតែគេបាន
យោយោលែងចានៅខាងច្បាប់អំពើទី1ណាចាអញ្ចឹងអត់អីមិញចាំមកផ្លិតសុំពេលធ្វើការបន្តិចសិនណាអញ្ចឹងទីទៀតបានចម្លើយមកចាំប្រាប់ទៅវិញហើយក៏មិនមែនអាកាត់សម្រាប់ទៅលើត្រឹមមន្ត្រីឃុំសង្កាត់ទេខ្ញុំឲ្យបងប្អូនប្រជាពលរដ្ឋយកច្រឡំឥឡូវសុំជួបមួយខាងចៅសង្កាត់ច្បាប់អំពើទី1ចាជំរាបសួរបងបាទចាអញ្ចឹងណាឥឡូវនេះបារាណនៅក្នុង on air វិទ្យុ ABC សុំរំខានបន្តិចដោយសារតែមានអ្នកមីងសុននារីគាត់មកខាងវិទ្យុ ABC ហ្នឹងណាដោយសារគាត់បានតាក់ទងទៅខាងសង្កាត់3ដងហើយហើយគេចិត្តថាថ្ងៃណាបានចាំឲ្យថ្ងៃណាក៏បានក៏ឲ្យតាក់ទងរឿងបានសមត្ថភាពរបស់គាត់ណាបាទចាគាត់ថាគាត់មានចង់បានអីទេដោយសារតែបញ្ហារឿងគ្រួសារគាត់មានចាស់ចាស់កូនឈឺច្រើនអីចឹងទៅគាត់អត់មានបានហ្នឹងទៅទៅប៉ែតអញ្ចឹងពេលទៅប៉ែតម្ដងម្ដងគេទាទៅលុយហើយបានហ្នឹងគាត់ថាគាត់បានបញ្ជាក់ស្នើសុំឡើងមកវិញហ្នឹងតាំងពីខែ10មកម្លេះរហូតដល់ឥឡូវនេះវាចូល8ខែហើយគាត់អត់ទាន់បានបានហើយជុំវិញផ្ទះគាត់អ្នកផ្សេងផ្សេងគេបានហើយអញ្ចឹងណាបាទចាចាឲ្យគាត់ឆ្ងល់ហើយព្រឹកមិញហ្នឹងគាត់ទំទៅជួបជាមួយស្មៀននៅខាងសង្កាត់ដែរហើយគេឆ្លើយថាបើថាអត់បានអត់បានហ្នឹងហើយនៅមកសួរថ្ងៃណាបានគេប្រាប់ហើយហើយអញ្ចឹងគាត់ដូចអស់សង្ឃឹមបានគាត់មកដល់ ABC ហ៎លោកពូបាទបាទចាចាអញ្ចឹងគាត់ចង់បញ្ជាក់ថាតើគាត់ចង់ជំរាបចាអានោះវាមានការយឺតយ៉ាវមែនដោយសារសង្កាត់ធ្វើទៅរងចាំការធ្លាក់ពីខាងក្រុងមកវិញអញ្ចឹងអូហើយយើងបានពលឿនដែរប៉ុន្តែដោយសារបាននោះច្រើនចាបាទបាននោះច្រើនអញ្ចឹងការផលិតបាននោះវាអត់ទាន់អញ្ចឹងប៉ុន្តែឥឡូវហ្នឹងខ្ញុំសូមគោលការណ៍មួយខ្ញុំសូមធ្វើផ្លូវកាត់មកបានលឿនទីដើម្បីជួយប្រជាពលរដ្ឋអញ្ចឹងណាអូជាការពិតយឺតយ៉ាវមែនប៉ុន្តែយឺតយ៉ាវបើសិនជាគាត់ត្រូវការព្យាបាលអីអត់បញ្ហាទេគាត់អាចទៅពេទ្យបានយើងបញ្ជាក់ថាមិនទាន់ធ្លាក់អីអញ្ចឹងណាយើងមានកដាស់ចាចាអញ្ចឹងមែនថាអត់ហើយអត់ព្យាបាលបានទេមែនទេបានដូចគ្នាគាត់ថាយើងមានទៅវាងាយស្រួលជាងអញ្ចឹងណាចាចាចាអញ្ចឹងបើសិនជាក្នុងលក្ខខណ្ឌដែលបានរបស់គាត់អត់ទាន់ធ្លាក់ហើយគាត់មានបញ្ហាកូនចៅក្នុងគ្រួសារខាងលពូអាចមានបានមួយដើម្បីបញ្ជាក់ជូនគាត់ទៅកម្មទីពេទ្យគាត់មានអញ្ចឹងហើយគាត់ប៉ុន្តែដោយសារគាត់មិនទាន់ធ្លាក់មកអីអញ្ចឹងណាអូអូអូប៉ុន្តែឥឡូវសង្កាត់ពងគិតគូអានឹងគិតគូថាទៅម៉េចបានសូត្រជូនប្រជាជនដែរអញ្ចឹងបានន័យថាមានគ្រួសារមួយចំនួនធំដែរដែលអត់ទាន់បានធ្លាក់បាននឹងទេមិនច្រើនពាក់កដាលអូអញ្ចឹងមិនមែនតែគ្រួសារនឹងមានទេអារម្មណ៍មិនសប្បាយចិត្តអីទេ100 100ជាង200ចាចាអញ្ចឹងគាត់ប្រាប់ឲ្យវាមានចូលធ្លាក់បានមកចោះចោះគាត់ឆ្ងល់ថាអ្នកជាប់ផ្ទះហ្នឹងវាគេបានហើយគាត់វាអត់អញ្ចឹងវាអត់ចាវាមានលក្ខណៈអត់ទៅចាជួបខាងត្រីខ្ញុំហ្នឹងក៏ប្រាប់ដែរថាឥឡូវហ្នឹងជួបខ្ញុំដែរហ្នឹងខ្ញុំបានប្រាប់ថាឥឡូវខ្ញុំកំពុងសុំជួយទៅមិនពលឿនហ្នឹងឯងបានដល់ដៃជីវរដ្ឋឲ្យបានចាគាត់ទៅប្រាប់ប្រាស់អញ្ចឹងណាអូឥឡូវអញ្ចឹងមានតែខាងបងមានជួយចាញ់អាបាននឹងបច្ចៈមួយទៅព្រោះឃើញសភាពកូនគាត់រៀងបបាក់មែននឹងឯងហើយអ្នកផ្ទះហ្នឹងសិតតែចាស់ចាស់អញ្ចឹងណាចឹងគាត់ប្របាករឿងទៅប៉ែតទៅវ៉ាអីគាត់អត់មានចង់បានលុយកាក់អីទេគាត់ចង់បានតបាននឹងសម្រាប់គ្រាន់ជួយសម្រួលបញ្ហារឿងសុខភាពកូនចៅឈឺថ្កាត់នៅក្នុងផ្ទះហ្នឹងណាបងខ្ញុំកំពុងគិតគូរអាហ្នឹងហ្នឹងអូអញ្ចឹងឥឡូវក្នុងករណីនេះគាត់អាចចាប់សម្ភារពី ABC ទៅអាចទៅស្នើឬក៏ទៅខាងបងដើម្បីឲ្យគាត់បានកាន់បាននឹងអត់បងឲ្យគាត់រងចាំទៅມັນយូរទេចាអញ្ចឹងចាំបើក្នុងករណីឥឡូវអ្នកផ្ទះគាត់មានបញ្ហាសុខភាពនេះបងអាចចេញបាននឹងឲ្យគាត់បានអត់អត់យើងបញ្ជាក់ជាជូនគាត់បានឲ្យគាត់យកទៅប្រាប់អញ្ចឹងឥឡូវអាចថាក្នុងថ្ងៃហ្នឹងអាចឲ្យគាត់ទៅយកអាធ្វើអាលិខិតបញ្ជាក់ហ្នឹងសិនបានហីបងព្រោះមើលទៅកូនគាត់ដូចប្រាប់អូខេចាចាអញ្ចឹងអាចបានណោះប៉ុន្តែបាននេះប្រហែលជាមិនយូរទៀតទេបាទមិនយូរទេយើងពងគិតគូរថាទៅម៉េចឲ្យបានសូទៅយកចង់ចាយើងយកអាសបកនេះមកយើងផលិតហើយយើងសុំគោលការណ៍នេះមកថាឲ្យបានទៅបានលឿនទៅថាខាងក្រសួងហើយក្រុងច្រើនអញ្ចឹងដល់គេអញ្ចឹងគាត់ផលិតវិញយើងបន្តិចអញ្ចឹងចាចាបងចាប៉ុន្តែ
រាប់ម៉ឺនរាប់ពីរខែបាទអត់តន់កំណត់ថាពេលណាណាបងដឹងតែលឿនតែគាត់ថាដឹងរយៈពេលប្រហែលបាទបាទខ្ញុំឃើញប្រហែលគាត់មកប្រាប់ហ្នឹងគាត់គាត់អត់និយាយថាគាត់ទៅកាប់ប្រប្រះអីទេគាត់ថាដូចគេបានហើយគេធ្វើហើយគេបានគាត់គាត់គាត់បានចាចាគាត់អត់មានមកប្រាប់ថាគាត់ទៅកាប់ប្រប្រះបើទៅកាប់ប្រប្រះយើងណែនាំគាត់ថាឥឡូវយើងចេញពីកាត់ពជាឲ្យមួយយកទៅប៉ែទៅថាគាត់មានបានធម្មធម៌មានអីយកទៅព្យាបាលបានដូចគ្នាគេគាត់ទៅបើកទិន្នន័យទៅឃើញចាចាចាបងចាបើកទិន្នន័យទៅឃើញឈ្មោះគាត់ឈ្មោះគាត់សារគាត់ទៅព្យាបាលបានដូចគ្នាចាចាយល់ហើយមិនមែនថាឥឡូវរត់ចេញមិនទាន់ចេញអាហ្នឹងឲ្យគាត់មិនអាចព្យាបាលបានអត់ទេគឺគាត់ទៅទទួលការព្យាបាលបានដូចគ្នាចាចាចាបងចាគាត់ធ្លាក់បានមកអញ្ចឹងណាចាយល់យល់ទៅយ៉ាងណាប្រកាសហ្នឹងក៏ខិតខំប្រឹងប្រែងដូចម៉េចបានសូត្រចាចាបងចាគាត់មួយឯងសោះច្រើនចាចាបងចាអញ្ចឹងអរគុណច្រើនបងដែលបានផ្ដល់ពេលវេលាចូលខ្សែសិលេងជាមួយ ABC ហើយក្នុងលក្ខខណ្ឌដែលគាត់ចាំបាច់ត្រូវការប្រើប្រាស់នៅឲ្យគាត់ទៅស្នើចុះគាត់ទៅធ្វើកិច្ចបញ្ជាក់ប៉ុន្តែប្រហែលគាត់អត់បានប្រាប់ថាគាត់ត្រូវការទេគាត់ក៏ចង់គាត់ឆ្ងល់ថាហេតុអីបានគេបានមុនគាត់អញ្ចឹងចាចូលឲ្យបងចាអាហ្នឹងវាអត់ទៀងដូចខ្ញុំនិយាយអញ្ចឹងណាហ្នឹងហើយចាវាច្រើនអញ្ចឹងហើយការផលិតរបស់ក្រសួងអីហ្នឹងគឺគាត់មានការយន្តយានខ្លះដែលថាច្រើនពេកចាចាចាបងចាយល់ហើយអរគុណបងអញ្ចឹងចាំញ៉ាំជំនួយជូនគាត់តាមនឹងបន្ថែមណាបងណាចាចាចាអរគុណបងអរគុណសម្រាប់ការចូលរួមខ្សែសិលេងផ្ទាល់ជាមួយនឹងវិទ្យុ ABC ពីខាងបងចៅសង្កាត់ច្បារអំពៅទី1អញ្ចឹងគាត់បញ្ជាក់អីចេះតែមីងក្នុងលក្ខខណ្ឌហ្នឹងគឺវាចោះចោះវាហេងអីគេជាប់តែមីងគេបានទៅចាដល់យើងវាអត់តន់ធ្លាក់អញ្ចឹងមិនមែនមានតែសមាជិកគ្រួសារខាងអ្នកមីងទេណាមានអ្នកផ្សេងផ្សេងទៀតជាច្រើនដែរដែលគេអត់តន់ធ្លាក់វាមានច្រើនដែរមាននឹងវាស្ដីឆ្លើយយថាគេបានកុំហៅគេវាយ៉ាងអក្រក់ស្ដាប់បាច់ចាំមកអត់ទេចាំអាយុ20ហ្នឹងយ៉ាងណាក៏ដោយហើយវាស្ដីឆ្លើយហើយវាថាបាច់មកអីមកញឹកអីញឹកហើយខ្ញុំវាត្រូវការអូនទៅពេទ្យឥឡូវយើងតាក់តងទៅចៅសង្កាត់ដែរទី1ទី2មុននឹងគេបោះពាក្យនឹងជួនកាយើងទៅសួរនាំយ៉ាងម៉េចដែរចង់និយាយចឹងណាចាពូខ្ញុំសួរហេងថាអីឯងបាច់មកអីទៀតញ៉ៃញ៉ៃឯងចាំតាបានគេយកតែឲ្យដល់ទៅនិយាយឲ្យស្រួលអូចឹងស្ដាប់ហើយចឹងសលេងយើងជួនកាយើងទៅរៀងស្វាយដែរតែលើមកឯងគេនិយាយអត់យើងអីចឹងយើងរៀងទ្រាំតិចទៅអមដាដែលមិញតាគេមានលុយគេស៊ីឆ្ងាយហើយយើងអត់លុយយកត្រឹមមកឆ្អែតទៅចាឈឺទៀតហើយអត់មានទៅបែចឹងឥឡូវផឹកដំណោះស្រាយចាឥឡូវដំណោះស្រាយមានហើយណាអញ្ចឹងប្រាប់គេតាមចេះឥឡូវស្ដាប់ក្មួយណឃើញអញ្ចឹងចាប់បានហើយថាមិនបានគេនិយាយមិនសូវព្រោះស្ដាប់ជាមួយពេលខ្លះយើងមិនសូវស្ដាប់គេដែរយើងទៅយើងចង់តាបានអ្វីដែលយើងត្រូវការអញ្ចឹងដល់គេប្រាប់តាមស្រួលពេលខ្លះយើងចាប់អត់បានទេហើយចេះមានអារម្មណ៍តូចចិត្តអន់ចិត្តឡើងមកទៅឈូលហើយដេកយំស្រក់ទឹកនេត្រាតែម្នាក់ឯងណាតែប៉ិតអត់ស្ដាប់ហេតុផលគ្នាឥឡូវស្ដាប់បានយល់បានណាដល់ចៅសង្កាត់គាត់បញ្ជាក់មិញអញ្ចឹងខ្លឹមសារមិនមែនមានតែគ្រួសារអ្នកមិញទេដែលមិនទទួលបានបាននឹងអញ្ចឹងវាមានច្រើនគ្រួសារដែរហើយវាធ្លាក់មកវាលក្ខណៈវាចោះចោះវាអត់បានមកពេញគ្រប់កម្មដៅការដែលប្រជាពលរដ្ឋត្រូវការប៉ុន្តែគេមានលក្ខខណ្ឌលើកលែងក្នុងករណីដែលយើងអត់មានប័ណ្ណនឹងធ្លាក់មកមែនប៉ុន្តែបើយើងចាំបាច់ត្រូវការប្រើប្រាស់ស្នើសុំធ្វើប័ណ្ណនឹងមកគេមានប័ណ្ណលិខិតបញ្ជាក់ដូចខ្ញុំប្រាប់អ្នកមុននឹងអញ្ចឹងយើងអាចយកអាហ្នឹងទៅពេទ្យបានដើម្បីទទួលសេវាកម្មថែទាំសុខភាពនឹងអញ្ចឹងឥឡូវហ្នឹងអ្នកមិញត្រឡប់ទៅវិញបើសិនជាកូនចៅក្នុងគ្រួសារពងឈើឲ្យគាត់ជួយធ្វើអាប័ណ្ណនឹងបញ្ជាក់នឹងមកមួយមកដើម្បីបានយកគាត់ទៅកាន់មន្ទីរពេទ្យដែលអត់ចាំបាច់ចាយសេវាថ្លៃប្រើប្រាស់ឆ្នាំសកលនៅមន្ទីរពេទ្យទេគេជួយបានអញ្ចឹងហើយចាអញ្ចឹងឥឡូវទៅប្រាប់គេប្រាប់ហេតុប្រាប់ផលគុំចង់និយាយថាចេះអត់ធ្មត់បន្តិចព្រោះយើងវាអត់អញ្ចឹងយើងទ្រាំបន្តិចគេនិយាយមិននិយាយទៅថ្ងៃទៅសួរគេមើលគេបានអស់ហើយអញឈឺអត់មានកដាស់ទៅពេទ្យទេឲ្យថ្ងៃទៅសួរតិចមើលហើយគេដេញឲ្យខ្ញុំទៅសួរខ្ញុំទៅចាយើងសួរហើយហើយយើងអត់ប្រាប់ពីបញ្ហាប្រាប់បើយើងសួរថាអត់ទាន់បានឥឡូវខ្ញុំកំពុងមានបញ្ហាអញ្ចឹងកូនចៅក្នុងផ្ទះសម្បែងឈឺអញ្ចឹងខ្ញុំអាចមានវិធីអីផ្សេងដើម្បីយកទៅប្រើបានអត់ដល់អ្នកមិញទៅតាមស្រួលអញ្ចឹង
បានចម្លើយមកតាមស្រួលហើយដល់ពេលអ្នកមីងទៅអត់តាមស្រួលហើយមានតែបានចម្លើយមកអត់ពេញចិត្តហើយខូចចិត្តឈឺចាប់ស្អិតទ្រូងអញ្ចឹងតាមពិតគេមានដំណោះស្រាយតែដូចថាយើងជួនកាលយើងបិទអាដំណោះស្រាយនោះដោយសារកំហឹងយើងខឹងហើយយើងអត់បាននិយាយគ្នាអញ្ចឹងឥឡូវអ្នកមីងបានចម្លើយហើយណាបច្ចៈជូនមិញហ្នឹងអញ្ចឹងបាននឹងអត់តាន់ទេប៉ុន្តែគេកំពុងពលឿនទី1ទី2បើអ្នកមីងកំពុងមានតម្រូវការក្នុងការប្រើប្រាស់យកទៅរក្សាសុខភាពបងប្អូនក្នុងគ្រួសារស្នើសុំបានទៅណាគេឲ្យបាននឹងយកទៅប្រើចំណូលបានសមធម៌បានអញ្ចឹងត្រឡប់ទៅវិញទៅភាសាមួយខាងសង្កាត់ឲ្យសុំគេទៅចាឲ្យទៅនិយាយមួយគេតាមស្រួលកុំឈួលចិត្តថាអញអត់គេមើលងាយអីអាហ្នឹងវាអត់ចំណេញសម្រាប់យើងទេណាហ្នឹងហើយអរគុណតោះមានប្រយោជន៍ខ្លាំងមែនតើណាចាហើយបើសិនជាបងប្អូនលោកពូលោកអ៊ំគាត់ភាកច្រើនគាត់ឈឺដៃឈឺតាមកលៈដៃកលៈជើងចកេះហើយបើសាបងប្អូនស្ត្រីភាកច្រើនអ្នកកជុំពូនេះអូដូចគេយកអីដោតយកអីចាក់យកអីទុលអញ្ចឹងចុករយខ្លាំងមែនតើអាគឺញ៉ាំនៅសេសមីច ABC បានដែលផ្សំចេញពីប្រេងល្ងខ្មៅធម្មជាតិប៉ិតៗដាក់បន្ថែមប្រមាណឲ្យច្រើនជាងពីផលិតផលមុនដល់ទៅ10ដងចាមែនដាក់លើសឲ្យ1 2ឯណាគឺលើសដល់10ហើយតម្លៃថោកក៏ជួយទប់ស្កាត់ការពៀពីបញ្ហាជំងឺមហារីកពុកឆ្អឹងស្ពតឆ្អឹងដុំសាច់ដុំគីដុំខ្លាញ់សម្រួលដល់ការកេងពង្រឹងប្រព័ន្ធការពាររាងកាយរបស់យើងឲ្យកាន់តែរឹងមាំអ្នកមិនឈឺក៏ញ៉ាំបានដែរនៅសេសមីច ABC អញ្ចឹងតេតងមកទិញបានណាគ្រប់ផលិតផលសុខភាព ABC ចា